មន្ត្រីរដ្ឋាភិបាលចំអកសមាជិកសភាបរទេសដែលដាក់លក្ខខណ្ឌដល់លោកហ៊ុនសែនលោកហ៊ុនសែនសង្ឃឹមថាកម្ពុជាមិនមែនជាគោលដៅវាយប្រហារអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងទេរដ្ឋមន្ត្រីបរិស្ថានរងការចោទថាបានរំលោភរដ្ឋធម្មនុញ្ញករណីចោរល្បាតព្រៃឈើលោកហ៊ុនសែនថាការរីកចម្រើនវិស័យទេសចរបច្ចុប្បន្នដោយសារកត្តាសន្តិភាពសញ្ញាព្រមានថ្មីលេចឡើងខណៈលោកត្រាំនឹងប្រកាសទទួលស្គាល់ក្រុមយេរូសាឡឹមជារបស់អ៊ីស្រាអែលចំពោះស្ថានភាពនៅឧបទ្វីបកូរ៉េចិនបន្ទោសទាំងកូរ៉េខាងជើងព្រមានទាំងអាមេរិកព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិមានជាតិជាដំបូងនេះសមាជិកសភាចំនួន158រូបមកពីប្រទេសចំនួន23បានស្នើឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយអត់លក្ខខណ្ឌនឹងផ្ដល់នីតិសម្បទាទៅឲ្យតំណាងរាស្ត្រជាប់ឆ្នោតទាំង55រូបរបស់អតីតគណៈបក្សសង្គ្រោះជាតិឡើងវិញតែសំតោប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងជាអ្នកនាំពាក្យលោកផៃស៊ីផានបានប្រកាសទាត់ចោលញត្តិរបស់អ្នកតំណាងរាស្ត្របរទេសទាំងនោះខាត់សុធីរាយការណ៍លម្អិតជូនព័ត៌មាននេះក្រុមសមាជិកសភាជុំវិញពិភពលោកបានសរសេរលិខិតចំហទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាមទារឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់និងដោយឥតលក្ខខណ្ឌលិខិតដែលគាំទ្រដោយសមាជិកសភាចំនួន158រូបមកពីប្រទេសចំនួន23ដែលផ្សព្វផ្សាយនៅថ្ងៃទី4ធ្នូម្សិលមិញបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាលុបចោលសេចក្តីសម្រេចរំលាយគណៈបកប្រឆាំងនិងចាត់វិធានការជាបន្ទាន់ដើម្បីឲ្យមានការបោះឆ្នោតជាតិមួយប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ពួកគេបានស្នើឲ្យរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវតែផ្ដល់នីតិសម្បទាទៅឲ្យតំណាងរាស្ត្រជាប់ឆ្នោតទាំង55រូបរបស់អតីតគណៈបក្សសង្គ្រោះជាតិឡើងវិញនិងលុបចោលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់បោះឆ្នោតប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងជាអ្នកនាំពាក្យលោកផៃស៊ីផានបានប្រកាសទាត់ចោលញត្តិរបស់តំណាងរាស្ត្របរទេសទាំងនេះលោកថាការដាក់លក្ខខណ្ឌមកកម្ពុជាគឺជាញត្តិដែលមានចរិតអាណានិគមនិងអគតិច្បាប់លោកផៃស៊ីផាននិយាយថាញត្តិអ្នកតំណាងរាស្ត្របរទេសទាំងអស់នោះធ្វើឡើងមិនមានមូលដ្ឋានគ្រឹះនៃការពិតច្បាស់លាស់និងមិនគ្រប់ជ្រុងជ្រោយដែលប្រតិកម្មទៅតាមក្រមអ្នករត់ចោលស្រុកដែលត្រូវទទួលទោសតាមអង្គហេតុនិងអង្គច្បាប់នៃសេចក្តីសម្រេចរបស់តុលាការដែលបានវិនិច្ឆ័យក្នុងនាមពលរដ្ឋកម្ពុជាលោកថែមទាំងចំអកឲ្យអ្នកតំណាងរាស្ត្របរទេសទាំងនោះគួរតែយកចិត្តទុកដាក់គិតគូរដល់ពលរដ្ឋខ្លួនឯងជាជាងធ្វើសេចក្តីថ្លែងការណ៍ប្រឆាំងនឹងសេចក្តីសម្រេចរបស់តុលាការនិងសភាកម្ពុជាលោកបានហៅសកម្មភាពទាំងនេះថាជាការឈ្លានពានវាយប្រហារមកលើអធិបតេយ្យភាពរបស់កម្ពុជានៅក្នុងលិខិតចំហនោះប្រធានសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago បានលើកឡើងថាការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះនឹងមិនស្របច្បាប់នោះឡើយប្រសិនបើរដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនចាត់ការជាបន្ទាន់ដើម្បីដោះស្រាយបញ្ហាខាងលើនេះទេលោក Charles Santiago បានបញ្ជាក់ថាការគ្រប់គ្រងដល់លើសលប់ពីសមាជិកសភានៅទូទាំងពិភពលោកនេះសបញ្ជាក់ឲ្យឃើញថាសហគមន៍អន្តរជាតិមិនឈរអោបដៃមើលវិបត្តិនយោបាយដែលកំពុងកើតមាននៅកម្ពុជានេះទេលោកបានព្រមានថាបើលោកហ៊ុនសែននៅតែប្រងើយកន្តើយមិនអើពើចំពោះអនុសាសន៍របស់សមាជិកសភាទាំងអស់នេះទេនោះលោកហ៊ុនសែននឹងក្លាយទៅជាមនុស្សដែលគេផាត់ចេញពីសហគមន៍អន្តរជាតិមិនខានក្រោយពីការផ្លាស់ប្តូរកម្ពុជាចេញពីទីវាលពិឃាតដោយភ្លើងសង្គ្រាមមកជាប្រទេសដែលមានសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យពិសេសលើវិស័យទេសចររដ្ឋាភិបាលកម្ពុជាបានចាត់ទុកវិស័យមួយនេះគឺជាវិស័យអាទិភាពជាមាសបៃតងដែលបានរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិតាមរយៈការបង្កើតនិងបង្កើនឱកាសការងារនិងបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋដោយផ្ទាល់និងដោយប្រយោលនេះបើតាមការបញ្ជាក់នៅក្នុងសារលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអបអរសាទរពិធីបុណ្យសមុទ្រលើកទី6ក្រោមប្រធានបទឆ្នេរសមុទ្របៃតងអនាគតគឺបច្ចុប្បន្នដែលនឹងប្រារព្ធធ្វើនៅខេត្តកែបនាថ្ងៃទី22ដល់ថ្ងៃទី24ខែធ្នូខាងមុខនេះនាពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាដែលរៀបចំជូនដោយសៅវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VO FM ដ
យឡែករដ្ឋមន្ត្រីការបរទេសកម្ពុជាបានថ្លែងការពៀជាថ្មីចំពោះចំណាត់ការរបស់ស្ថាប័នតុលាការកម្ពុជារបស់កម្ពុជាទៅលើគណៈបក្សសង្គ្រោះជាតិគឺជាការអនុវត្តដោយស្របតាមច្បាប់របស់កម្ពុជាហើយកម្ពុជានឹងបន្តប្រកាន់ខ្ជាប់នូវលទ្ធិប្រជាធិបតេយ្យដោយដែលបានចែងក្នុងរដ្ឋធម្មនុញ្ញការថ្លែងការពៀនេះធ្វើឡើងបន្ទាប់ពីអគ្គរដ្ឋទូតចំនួន5ប្រចាំកម្ពុជាបានសម្ដែងក្តីព្រួយបារម្ភយើងស្ដាប់គួនសម្បូររាយការណ៍លោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានបញ្យលដល់តំណាងអង្គទូតទាំង5ថារាល់ចំណាត់ការរបស់ស្ថាប័នកម្ពុលកម្ពុជារួមមានស្ថាប័ននីតិបញ្ញត្តិនីតិប្រណិប័តនិងស្ថាប័នតុលាការទៅលើលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិគឺធ្វើឡើងដោយស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមាននានារបស់កម្ពុជាចំណាត់ការខាងលើគឺដើម្បីរក្សាការពារនៅសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការរស់នៅសុខសាន្តរបស់ប្រជាជនកម្ពុជាទាំងមូលនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាសូមរំលឹកថាកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2017ក្រុមអង្គទូតចំនួន5ប្រចាំនៅកម្ពុជាដែលមាននិវេសស្ថាននៅទីក្រុងបាងកកបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនស្ដីអំពីស្ថានភាពនយោបាយនៅកម្ពុជាទូតបរទេសទាំងនោះរួមមានទូតប្រទេសកាណាដាហ្វាំងឡុងស្វីសដាណាម៉ានៅស្ថានទូតនូវែលសេឡង់ជាដើមការសម្ដែងក្តីបារម្ភនេះធ្វើឡើងក្នុងជំនួបជាមួយនឹងលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានៅទីស្នាក់ការក្រសួងការបរទេសនាទីក្រុងភ្នំពេញកន្លងទៅបើទោះបីជាអត់គណៈបក្សសង្គ្រោះជាតិលោករដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានលើកឡើងថាកម្ពុជានៅតែរក្សាបាននៅលក្ខណៈពហុបកនៅក្នុងរដ្ឋសភានិងបដិញ្ញាដ៏រឹងមាំក្នុងការប្រកាន់នៅរបបប្រជាធិបតេយ្យសេរីពហុបកដូចដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជានឹងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខដែលមានការចូលរួមពីគណៈបកនយោបាយជាច្រើនគួរកត់សម្គាល់ថានៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាមិនបានលើកឡើងពីប្រតិកម្មរបស់ក្រុមអង្គទូតចំនួន5នោះទេហើយនេះក៏មិនមែនជាលើកទី1ដែរដែលរដ្ឋាភិបាលកម្ពុជាបានថ្លែងការពៀចំណាត់ការរបស់ខ្លួនទៅលើគណៈបកសង្គ្រោះជាតិទល់ទៅនឹងការព្រួយបារម្ភពីសហគមន៍អន្តរជាតិលោកអ្នកស្ដាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្ឃឹមថាកម្ពុជាដែលជាប្រទេសតូចមួយមិនមែនជាគោលដៅនៃការវាយប្រហារអាវុធនុយក្លេអ៊ែរពីប្រទេសកូរ៉េខាងជើងឬពីអំពើភេរវកម្មនោះទេការថ្លែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាបែបនេះស្របពេលដែលស្ថានភាពកំពុងតានតឹងជាថ្មីលើឧបទ្វីបកូរ៉េបន្ទាប់ពីកូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលឆ្លងទ្វីបទទួលបានជោគជ័យកាលពីសប្តាហ៍កន្លងទៅនេះក្នុងពិធីបិទមហាសន្និបាតវិសាមញ្ញកាយរដ្ឋជាតិកម្ពុជានៅព្រឹកថ្ងៃទី5ខែធ្នូនេះនៅវិទ្យាស្ថានជាតិសំតោសនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកហ៊ុនសែនសង្ឃឹមដែរថាពិភពលោកនឹងមានការស្ងប់ស្ងាត់ទៅវិញតាមរយៈការសន្ទនាជាបន្តសូមស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនដូចតទៅតកតងជាមួយនឹងបញ្ហាផ្សេងៗរបស់ប្រទេសឬក៏សភាពការអន្តរជាតិដែលកំពុងតែវិលវល់ជុំវិញបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងដែលលើនាំគ្នាខ្លាចនោះចាប់ប្រើខ្លាចយកមែនទេហើយមិនមែនខ្លាចលេងទេតាំងពីកូរ៉េខាងជើងដាក់មកក្របពីអាទិត្យមុននេះឥឡូវគឺចាត់ទុកថាបាញ់ដល់កន្លែងណាក៏ដល់ដែរឥឡូវចាប់ប្រើនាំគ្នាខ្លាចហើយអាឡើងទៅចាប់អាឡើងទៅស្អីនឹងគឺថាពិភពលោកមិនដឹងថាវាទៅជាស្អីទៅហើយឥឡូវនេះគម្រាមគ្នាចុះគម្រាមគ្នាឡើងកូរ៉េខាងជើងគម្រាមពេញមកពិភពលោកនាំគ្នាខ្លាចកូរ៉េខាងជើងអស់ហើយឥឡូវមិនដឹងថាទៅយ៉ាងអីទៅអីខ្ញុំមិនចង់ទាញទៅបញ្ហាទាំងអស់នោះទេសង្ឃឹមថាពិភពលោកនឹងមានការស្ងប់ស្ងាត់តាមរយៈនៃការសន្តិនិកដោយស្មារតីស្ថាបនាហើយប្រហែលជាកម្ពុជាជាប្រទេសទូទៅមួយមិនមែនជាគោលដៅនៃការវាយប្រហាររបស់នុយក្លេអ៊ែរពីកូរ៉េខាងជើងឬពីភេរវកម្មនោះទេសង្ឃឹមយ៉ាងដូច្នេះនៅថ្ងៃទី7ខែធ្នូខាងមុខនេះរដ្ឋសភានឹងបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់បេក្ខភាពកជបថ្មីចំនួន3រូបដើម្បីដាក់ចំនួនអនុប្រធាននិងសមាជិកកជប3រូបដែលបានប្រកាសលាលែងចេញពីតំណែងកាលពីពេលកន្លងទៅកិច្ចប្រជុំនោះរដ្ឋសភាក៏នឹងប្រកាសសុពលភាពនៃអាណត្តិសមាជិកនីមួយៗផងដែរយើងស្ដាប់អឿនភារារាយការណ៍បតាមលទ្ធផលក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកថ្ងៃទី5ខែធ្នូនេះបានដឹងថាអង្គប្រជុំបានសម្រេចលើកបេក្ខជនជាអនុប្រធាននិងសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំនួន3រូបដើម្បីប្រគល់ជូនរដ្ឋសភាធ្វើការបោះឆ្នោតទុកចិត្តនាសម័យប្រជុំរដ្ឋសភាលើកទី9នៃតកាលទី5នៅព្រឹកថ្ងៃទី7ខែធ្នូខាងមុខ
ไปกับเพียบแต่งใบแดงเตยรัสเพียบชนอนุมัติจำนวนลูกกุยบนรื้นลูกรองชนหนึ่งลูกใส่ตายมาในร้องรูมินลูกนุตสคอมกูตากนาปะฟุนสินเปชโชชมุจีอนุประเทศโกจบอลูกไฮสารัตกูตากนาปะสินจิตกัมพูชีหนึ่งลูกดมสวรรณรมมนตรีตุ่มเนตตุ่มน้องสาธารณะในสลากได้ขมายกระห้องโชชมุกนงดมนายจีสมัชโกจบอกลายเป็นการบอชนาตกจัดดอกไปกับพีบโกโจบอทำไมนู้รัศพีก็นั่งประกาศสปอลพีบระบอดดำหนังฤทธิ์ไหมเมื่อปีกตากระนาปะประจุจนกัมพูชีจำนวนดอกประมวยรูปห้องได้บรรทบปีรัศพีประกาศรุ่ยปุกเกตียงนู้นั่งเตยโจสบอทในแปรบรมฤจิแวงในทั้งไงบรรทบมันนั่งจับประดามองเป็นการงี้ระบอกลุ่นในประตามการบัญชีเป็นลูกเชียงวนประเทศคณะกรรมการกิจการบริเตนังสาประตบัตรกาอันตรายชิดโฆษณาหนึ่งปอดมินกูเป็นเจ้าทักรายทั้งไงได้กระนำปัสสังกรูเชตระบานตุลาการกุมพูลรวมเลยในทั้งไงที่ดับประมุ่ยคาวจิกะรัชนาสมปองกระนำปันนี้ตั้งปีกรอมดอลเลอร์บานเชื่อใจต่อกระนำปันในจุบับสิงบรรทบมักดำนายอนุประเทศหนึ่งสมัยจะโกจะบอทำไมจำนวนใบกันไหลกูบานอารมณ์เฮ้ยเนี่ยจำนวนพองได้กรายสมาสพิบใบรูปมาปีอัตจักกระนำปัสสังกรูเชตบานลีชุบปีดำนายนี้ตะต้องตะนังวิสัยเตสจอวิ่งมาดองนักนงคลำซาลิขัดอบอสาโตปิธีบนสมดชนามปีปอนดับประจำปีโลกคนแสนบานบัญเจธาการิจมรานเลวิสัยเตสจอเนกัมพูชีปัจจุบันมันอาจกัดพัดเจนปีกัตตาสันเตศกบานเจดายขาดเจียปิเซกัมพูชีมีนสันเตเพียบสเตเพียบเตเพียบนโยบายศกสวัสดิเพียบเป็นลิงยังสนับเซงบารังเรกาปีมุชนำเติมมุชนำวิสัยติชจอร์บอกกัมพูชีมีการการล้างจีบันตอบตัวหาวิสัยมุนี้บันรุมจำนายจุยดอสิตกจิตขนงจำนำวิสัยทมทมในกัมพูชีผ่องได้สำหรับพิธีอบอสาโตบนสมดชนำปีปอนดับประปีขมุกนี้ลูกนิยุรมันเตรหุนแซนบันเบจทารีรัฐปิบาลบันชัดตุกวิสัยติชจอร์จีวิสัยอัตพิบมีใบตองรวมจำนายดอกาอภิวัตสังคุมสิตกจิตตามระยะกาบังการหนึ่งบังการเนอออกกางี้บังการประจำนวนจูนประจิจุนอัปต้นหนึ่งประยาวลูกนิยุรมันตรายบานประจัติธากาปรุปิธีบนสมดมันตรมตายรวมจำนายขนงกาสับสายปีสักดานปูติสจอในขาดดมบอนชเนสมดปนเตปนตายไทม์เตียงจูร่วมความตรกูนิยุบายระบอริรัฐปิบากัมพูชีขนงกายกจัดตุกดะอภิวัตติสจอประกอบดอยนิรันตรพิบหนึ่งตัวตุขตรึดอยโชลูกูกาปัญญาจัดรวมมุ้ยจบาลวกขนงกาเรซาตอลยะทีประเวียงพอลประยอยเศรษฐกิจสังคมปริธานหนึ่งวัปปะทอประจิบรวดแตงปัจจบันหนึ่งอนาคตนกนงคลำซาลิคัดอบอสาโตปิธีบนสมดชนำปีปอนดับรำปีลูกคนแซนกบาลไปเจาะพองได้ทาการิจำรานเลวิสัยติชอในกัมพูชีปัจจบันมันอาจกัดประดัดเจนปีกตาสันในซกบานเฉียดคาดได้ไปเจาะกันแต่จับแทนทีทาการปัจจิมินสันติเพียบเทระเพียบนโยบายสกสวัสดิพิบเป็นเล่งประปอนเฮตธารัชนาสมปอนตอบจอบละอประสาหายเทระพิบมาโครเศรษฐกิจก็มีลมนึ่งละอผ่องได้ลูกคุณแซนบานอัมพีมนิวดอกระซุ่งสถาบันแปะปอนอัญญาโทกรุบลำดับธนะกองกำลังประดับอาวุธกรุบประเพ็ดติชชอจิตอันตรจิตวิสัยไอจุนประจิปรวัตจูรวมอัยบานพบพลขนงพิธีบนสมดนิปีขามุกนีสุบิเจธาริรัฐปิบากัมพูชีบังกำหนดยกทั้งไงตีมาภายปีดอกทั้งไงตีมาภายบุญแคทนูชนำปีปอดดับระปีสำหรับปรุปิธีบนสมดเลือกตีประมวยจุมตีปีเนคขัดแก๊บกรอมประเทศวัดชเนสมดใบตองอนาคตคือปัจจุบันหนึ่งกรอมปิดสลักนิรันตรพิบติจอสำหรับกาอภิวัตออมดอยกรรมวิธีปีเซปเซจิจารติดริรัฐปิบากัมพูชีกบาลอัมพิวเนียดอนเนจูร่วมขนมปิธีบนสมดขมุกช่วยทาริซาสปอนอภิปอนามัยปริธานได้จีกตาจำบ้องมันอาจฟ้าบานครงการทาริซาดับบอนชเนสมดเอาสรสัตย์อยู่อังแวงดำใบบรรทออจีมรดกดอกกุญเจ้าจำนวนกล่าวยังเงี่ยมกรมบรรดาหนิสัตวิญมดองกรมบรรดาหนิสัตไอเกเรียบันเจนลิขัดจำห่อได้สมมันกอมเตอร์จำโปจำนัดการบาลกสายสำอัลรถมนตรีกระทรวงปริธานได้บันเลือกลางการปิดไงตีมาภัยปีคายวิจการชนามปีปอนดับรำปีกรมบรรดาหนิสัตบันฮาวจำนัดการบาลรถมนตรีกระทรวงปริธานท่าตัวปิดฉบับรถทอมมานุนกัมพูชีปนใต้สำหรับดำนางสังคมซีเวิลนังสหกรมกาเปียเปรย์ล่องโยธาจำนัดการทำไมนี้ทัวร์อเนอเพเรตกันแต่มีเพียบเกาะดาวเนเปิลจองหลบอาดมีมนตรีสหการโจรมยังสดับกุลสมบูริกา
ប្រតិកម្មចំពោះចំណាត់ការរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានថាសហគមន៍ព្រៃឡង់ត្រូវធ្វើលិខិតស្នើសុំជាមុនមុននឹងចុះល្បាតព្រៃនោះក្រុមបណ្ដាញនិស្សិតឯករាជ្យបានសុំមិនគាំទ្រចំពោះចំណាត់ការនេះជាដាច់ខាតហើយថាចំណាត់ការនេះវាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញកម្ពុជាត្រង់មាត្រា35ដែលបានចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិក្រុមបណ្ដាញនិស្សិតឯករាជ្យបានអះអាងថាចំណាត់ការរបស់លោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានគឺជាការបិទសិទ្ធិសេរីភាពដោយប្រយោលក្នុងការដើរហើរនិងការចូលរួមយ៉ាងសកម្មរបស់ប្រជាពលរដ្ឋខ្មែរទូទៅក្នុងការការពារធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាហើយវាផ្ទុយទៅនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្នើសុំឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបចូលរួមយ៉ាងសកម្មក្នុងការការពារធនធានធម្មជាតិថែមទៀតតាមការសង្កេតរបស់ក្រុមបណ្ដាញនិស្សិតឯករាជ្យបានដឹងថាព្រៃឈើនៅក្នុងប្រទេសកម្ពុជាត្រូវបានកាប់បំផ្លាញយ៉ាងធ្ងន់ធ្ងរដែលមើលទៅដីព្រៃដូចជាវាលហោឋានទៅហើយកត្តានេះធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងក្នុងមួយថ្ងៃមួយថ្ងៃឈ្មោះឈើធំធំដុះស្លែដែលមានអង្គញាមួយចំនួនកំពុងតែកាប់បំផ្លាញព្រៃឈើនិងនាំចេញទៅកាន់ប្រទេសវៀតណាមយ៉ាងអនាធិបតេយ្យមិនតិចជាងរាប់សិបលានឡើយវិសុបយោមិនអាចសុំការបកស្រាយពីក្រសួងបរិស្ថានបានតែមកដល់ពេលនេះដោយសារតែតាកតងទៅពុំមានអ្នកទទួលយ៉ាងណាក្តីកន្លងមកក្រសួងបរិស្ថានធ្លាប់បានចុះផ្សាយថាចំណាត់ការថ្មីត្រូវបានតំណាងក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍ការពារព្រៃឡង់សម្ដែងការគាំទ្រដោយពួកគេបញ្យល់ថាការចុះល្បាតព្រៃឡង់ក្នុងតំបន់ព្រៃឈើដែលតំបន់ខ្លះត្រូវចូលព្រៃជ្រៅចំនួន50គីឡូម៉ែត្រជាការងាយប្រឈមគ្រោះថ្នាក់និងទាមទារឲ្យមានកិច្ចសហប្រតិបត្តិការនិងធ្វើការរួមគ្នាយ៉ាងសកម្មក្នុងបបហេតការពីប្រៃឡងប្រទេសកម្ពុជាជាពិសេសខេត្តទាំង4រួមមានកំពង់ធំក្រចេះស្ទឹងត្រែងនិងខេត្តព្រះវិហារសហគមន៍ប្រៃឡងបានបញ្យល់ទៀតថាការងារល្បាតជាការងារគ្រោះថ្នាក់បំផុតព្រោះថាតំបន់ក្នុងប្រៃជ្រៅឆ្ងាយពីភ្នែកមនុស្សដូច្នេះការងារនេះទាមទារឲ្យមានការតស៊ូនិងលះបង់ព្រមទាំងការរួមគ្នាធ្វើការឲ្យពួកគេពេញចិត្តចំពោះចំណាត់ការរបស់ក្រសួងបរិស្ថានព្រោះវាធ្វើឲ្យពួកក្រុមអ្នកអភិរក្សមានភាពកក់ក្ដៅជាងមុនពេលដែលល្បាតព្រៃអតីតសមាជិកកជបមួយរូបដែលទើបតែលាលែងពីតំណែងកាលពីពេលថ្មីថ្មីនេះបានដាក់លិខិតស្នើសុំតុលាការចោះជួបសួរសុខទុក្ខលោកកឹមសុខាប្រធានអតីតគណៈបកសង្គ្រោះជាតិនៅពន្ធនាគារត្រពាំង plong នៅថ្ងៃអាទិត្យខាងមុខនេះយើងស្ដាប់សេងបារាំងរាយការណ៍អតីតសមាជិកគរចបមកពីកូតាគណៈបកសង្គ្រោះជាតិលោករងឈុនដែលទើបតែលាលែងពីតំណែងការពីពេលថ្មីថ្មីនេះបានដាក់លិខិតស្នើសុំទៅលោកគីរិទ្ធីចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញសូមជួបសួរសុខទុក្ខលោកកំសុខាប្រធានអតីតគណៈបកសង្គ្រោះជាតិនៅមណ្ឌលអប់រំកែប្រែត្រពាំង plong នៅថ្ងៃទី10ខែធ្នូឆ្នាំ2017ខាងមុខនេះការចោះសុំសួរសុខទុក្ខលោកកំសុខារបស់លោករងឈុននេះក៏មានសហការីរបស់ខ្លួនដូចជាអ្នកស្រីយ៉ាងសុភ័ណ្ឌប្រធានសម្ព័ន្ធសហជីពកម្ពុជាអ្នកស្រីអុកឆាយាវីប្រធានសមាគមគ្រូបង្រៀននិងសហការីសមាគមគ្រូបង្រៀនដទៃទៀតផងដែររួមដំណើរសូមបញ្ជាក់ថាកន្លងមកអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅចៅក្រមស៊ើបសួរដែរប៉ុន្តែត្រូវបានចៅក្រមស៊ើបសួរស្លានបុរីធានីភ្នំពេញបដិសេធដោយសម្អាងថាលោកកំសុខាកំពុងស្ថិតនៅក្នុងការស៊ើបសួរនៅឡើយដូច្នេះមិនអាចអនុញ្ញាតឲ្យសួរសុខទុក្ខក្រៅពីក្រុមគ្រួសារនិងមេធាវីទេយ៉ាងណាក៏ដោយការដាក់លិខិតស្នើសុំរបស់លោករងឈុនដើម្បីសុំជួបសួរសុខទុក្ខលោកកំសុខានេះអាចនឹងត្រូវចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញបដិសេធដោយអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិឬក៏យ៉ាងណាគណៈការស៊ើបសួររបស់តុលាការនៅមិនទាន់ចប់នៅឡើយសូមបញ្ជាក់ថាលោកកំសុខាត្រូវបានអัยការអមសាលាដំបូងរាជធានីភ្នំពេញចោទប្រកាន់ពីបទសន្និធិភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌអាចប្រឈមមុខជាប់ពន្ធនាគារពី15ឆ្នាំទៅ30ឆ្នាំរយៈពេល16ឆ្នាំកន្លងមកនេះប្រទេសកម្ពុជាបានប្រយុទ្ធប្រឆាំងនឹងជំងឺរបេងទទួលបានលទ្ធផលល្អប្រសើរហើយរយៈពេលជាង10ឆ្នាំនេះដែរអត្រាឈឺនិងអត្រាស្លាប់ដោយសារជំងឺរបេងនៅកម្ពុជាបានធ្លាក់ចុះយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសដទៃទៀតចំណែកការព្យាបាលជំងឺរបេងនេះនៅក្នុងមន្ទីរពេទ្យមណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពសាធារណៈទាំងអស់គឺជាបន្ទុករបស់រដ្ឋាភិបាលយើងស្ដាប់ថាចន្ទធីរាយការណ៍យោងតាមរបាយការណ៍ស្ដីពីជំងឺរបេងសកលលោកឆ្នាំ2017ដែលចេញផ្សាយដោយអង្គការសុខភាពពិភពលោក WHO ពីទីក្រុងហ្សឺណែវកាលពីពេលថ្មីៗនេះបានបញ្ជាក់ថា
កម្ពុជាបាននឹងកំពុងទទួលបានជោគជ័យយ៉ាងល្អប្រសើរក្នុងសកម្មភាពប្រយុទ្ធនឹងជំងឺរបេង ក្នុងរបាយការណ៍ដដែលក៏បានដឹងដែរថាក្នុងរយៈពេលដល់6ឆ្នាំកន្លងមកនេះអត្រាឈឺនិងអត្រាស្លាប់ដោយសារជំងឺរបេងនៅកម្ពុជាបានធ្លាក់ចុះយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសដទៃទៀតគិតពីឆ្នាំ2016ដល់ឆ្នាំ2016អត្រាអ្នកស្លាប់ដោយសារតែជំងឺនេះបានធ្លាក់ចុះ 55% ដែលអត្រានេះបានចុះមកនៅកម្រិត20%ករណីក្នុងចំណោមប្រជាជនដល់ម្នាក់តែប៉ុណ្ណោះនៅឆ្នាំ2016 ចំណែកឯអត្រាកើតមានជំងឺថ្មីហៅថាអត្រាអង្ស៊ីដង់បានថយចុះ46%អំឡុងពេលដល់6ឆ្នាំដូចគ្នាដែលអត្រានេះបានធ្លាក់ចុះដល់កម្រិត340%ក្រសួងសុខាភិបាលបានសម្រេចគោលដៅអភិវឌ្ឍសហសវត្សចន្លោះឆ្នាំ1990ដល់ឆ្នាំ2015ក្នុងការធ្វើធ្លាក់ចុះអត្រាអង្ស៊ីដង់កាត់បន្ថយអត្រាប្រេវឡង់និងអត្រាស្លាប់ដោយសារតែជំងឺរបេងឲ្យបាន 50%ចាប់ពីឆ្នាំ2016មកម្លេះគឺសម្រេចបាន4ឆ្នាំមុនការកំណត់រហូតមកដល់ចុងឆ្នាំ 2015 កម្ពុជាជាប្រទេសមួយក្នុងចំណោម9ប្រទេសតែប៉ុណ្ណោះនៃប្រទេសទាំង 22 ដែលមានបន្ទុកជំងឺរបេងធ្ងន់ធ្ងរដែលបានសម្រេចជាស្ថាពរនៅគោលដៅអភិវឌ្ឍសហសវត្សស្ត្រីពីជំងឺរបេងដែលជោគជ័យនេះត្រូវបានទទួលការកោតសរសើរនិងវាតម្លៃយ៉ាងខ្ពស់ពីសហគមន៍អន្តរជាតិប្រយុទ្ធប្រឆាំងទៅនឹងជំងឺរបេង ដែលឡែកអំឡុង9ខែដើមឆ្នាំ2017នេះករណីរបេងសរុបមានចំនួន25,216ករណីត្រូវបានរកឃើញដាក់ឲ្យព្យាបាលដោយកម្មវិធីកម្ចាត់រោគរបេងដែលមានចំនួនប្រហាក់ប្រហែលគ្នាបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅឆ្នាំ2016ដែលមានចំនួន21,500កករណី គូបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះក្រសួងសុខាភិបាលមានសេវាពិនិត្រនិងព្យាបាលជំងឺរបេងដល់រដ្ឋាភិបាលជាអ្នកចេញថ្លៃនៅក្រុមមន្ទីរពេទ្យមណ្ឌលសុខភាពនិងប៉ុស្តិ៍សុខភាពសាធារណៈទាំងអស់សរុបមានចំនួន 1,372កន្លែងនៅទូទាំងប្រទេសលោកប៉ាន់សុសៈរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថ្លែងថាកម្ពុជាកំពុងពិចារណានាំចូលសម្បកបាវបរិស្ថានរបស់បង់ក្លាដេសសម្រាប់ សម្រាប់ស្តុកអង្ករខណៈលោកក៏រំពឹងថាបងក្លាដេសនិងពិចារណានាំចូលទំនិញកសិកម្មពីកម្ពុជាវិញដែរព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគង្គឧត្តមដើម្បីបង្កើនការដោះដូរពាណិជ្ជកម្មទ្វេភាគីជាមួយបងក្លាដេសកម្ពុជាកំពុងពិចារណានាំចូលសម្បកបាយបរិស្ថានមួយរយភាគរយរបស់បងក្លាដេសសម្រាប់ស្តុកអង្ករកម្ពុជានិងឱសថដែលមានការទទួលស្គាល់ទូទាំងពិភពលោកសេរ៉ាមិចសម្បកស្បែកនិងស្បែកកែច្នៃ រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបន្តថាកម្ពុជាក៏រំពឹងថាបង់ក្លាដេសនឹងពិចារណានាំចូលទំនិញកសិកម្មរបស់កម្ពុជាវិញដែលមានដូចជាផលិតផលពោតម្រេចដំឡូងមីស្ងួតនិងគ្រាប់ស្វាយចន្ទីបន្ថែមពីលើអង្ករនេះបើតាមព័ត៌មានពី Facebook ក្រសួងពាណិជ្ជកម្មនៅរុស្ស៊ីថ្ងៃទី4ខែធ្នូលោកប៉ាន់សុសាក់ថ្លែងលើកទឹកចិត្តដល់សហភាពពាណិជ្ជកម្មប្រទេសទាំងពីរឲ្យបង្កើតកម្មវិធីនិងព្រឹត្តិការណ៍ជំនួបធុរកិច្ចកាន់តែច្រើនដើម្បីបង្កើនកិច្ចសហប្រតិបត្តិការរវាងសហគ្រិនស្ត្រីវ័យក្មេងនិងសហគ្រាសធុនតូចនិងមធ្យមជាងនេះទៅទៀតលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរូបនេះក៏បានលើកទឹកចិត្តដល់សមាគមរោងចក្រកាត់ដេរកម្ពុជាពង្រឹងកិច្ចស
ង្គកម្ពុជាពង្រឹងកិច្ចសហការជាមួយនឹងបង់ក្លាដេសដើម្បីវិនិយោគលើវិស័យកសិកម្មនិងនាំចេញផលិតផលកសិកម្មទៅកាន់ប្រទេសបង់ក្លាដេសនិងប្រទេសទី3ដែលកម្ពុជាមានចំណែកទីផ្សារធំនៅក្រោមកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីផ្តល់ដោយប្រទេសអភិវឌ្ឍន៍និងកំពុងអភិវឌ្ឍន៍គូបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2017រាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលបង់ក្លាដេសបានចុះអនុស្សរណៈយោគយល់គ្នាចំនួន11ក្នុងនោះមានកិច្ចព្រមព្រៀងស្តីពីសហប្រតិបត្តិការរវាងសហភាពពាណិជ្ជកម្មកម្ពុជានិងសហព័ន្ធសហភាពពាណិជ្ជកម្មនិងឧស្សាហកម្មបង់ក្លាដេសតាមរយៈអនុស្សរណៈទាំងនេះនឹងជួយបង្កើនចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការកាន់តែរឹងមាំលើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មនៃប្រទេសទាំងពីរព័ត៌មានជាតិជាចុងក្រោយនេះតាមរយៈការចុះហត្ថលេខាផ្ដល់ជំនួយឥតសំណងក្នុងទឹកប្រាក់ជាង320,000 ដុល្លារអាមេរិករបស់ជប៉ុនលើគម្រោងទ្រង់ទ្រាយតូចសន្តិសុខមនុស្សជាតិហើយកម្ពុជានឹងយកទៅអនុវត្តគម្រោងអភិវឌ្ឍនៅតាមជនបទក្នុងខេត្តព្រះវិហារក្រចេះកណ្ដាលនិងខេត្តសៀមរាបគង់ឧត្តមរាយការណ៍លម្អិតជូនព័ត៌មាននេះរដ្ឋាភិបាលជប៉ុនបានផ្ដល់ជំនួយឥតសំណងសរុបចំនួន329,736 ដុល្លារអាមេរិកបន្ថែមទៀតដល់កម្ពុជាសម្រាប់ទ្រទ្រង់គម្រោងទ្រង់ទ្រាយតូចសន្តិសុខមនុស្សជាតិនៅកម្ពុជាពិធីចុះហត្ថលេខាផ្ដល់ជំនួយឥតសំណងនេះធ្វើឡើងនៅរុស្ស៊ីថ្ងៃទី5ខែធ្នូឆ្នាំ2017ដែលមានលោកហូរីណូអ៊ីជីហ៊ីដេហ៊ីសាអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាតំណាងភាគីជប៉ុននិងភាគីកម្ពុជាតំណាងដោយ4ស្ថាប័ន
ចំនួនអសំណងទាំងនេះនឹងគាំទ្រដល់គម្រោងអភិវឌ្ឍចំនួន4នៅតាមជនបទក្នុងប្រទេសកម្ពុជាដែលក្នុងនោះរួមមានទី1គម្រោងជួសជុលផ្លូវមួយខ្សែក្នុងឃុំរំទុំស្រុករវៀងខេត្តប្រាវិហារនៅថវិកាចំនួន 85,587 ดอลลาร์อเมริกันទី2សម្រាប់គម្រោងសាងសង់អគារមណ្ឌលសុខភាពក្រញូងសែនជ័យខេត្តក្រចេះនៅថវិកាចំនួន 89,632 ដុល្លារអាមេរិក ទី3សម្រាប់សាងសង់អគារមណ្ឌលសុខភាពបារុងក្នុងស្រុកលាវាអែមខេត្តកណ្ដាលនៅថវិកាចំនួន 84,972 ដុល្លារអាមេរិកនិងទី4 គឺគម្រោងបំពាក់ម៉ាស៊ីនកាមេរ៉ាស្មី X និងម៉ាស៊ីនឆ្លុះអេកូនៅមន្ទីរពេទ្យកុមារអង្គរក្នុងខេត្តសៀមរាបនៅថវិកាចំនួន 67,545 ដុល្លារអាមេរិកប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារលោកសំលៀងត្រីបានថ្លែងថា គម្រោងជួសជុលផ្លូវមួយខ្សែនេះនឹងចូលរួមចំណែកក្នុងការលើកស្ទួយសេដ្ឋកិច្ចប្រជាពលរដ្ឋតាមជនបទស្រុករវៀងក៏ដូចជាការផ្តល់ភាពងាយស្រួលក្នុងការធ្វើដំណើរទៅកាន់សាលារៀនមន្ទីរពេទ្យផ្សារនិងតំបន់ដីទៀតផងដែរលោកបញ្ជាក់ថាសម្រាប់ការជួសជុលផ្លូវមួយខ្សែនេះយើងនឹងពឹងថានឹងផ្តល់អត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋប្រមាណ 2,300នាក់នៅក្នុងតំបន់ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ បន្តពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញម្តងដែលព័ត៌មានអន្តរជាតិជាដំបូងនេះតាមគម្រោងលោក Donald Trump ប្រធានាធិបតីអាមេរិកនឹងប្រកាសទទួលស្គាល់ដោយឯកតោភាគីថាទីក្រុង Jerusalem ជារបស់អ៊ីស្រាអែលនៅក្នុងសប្តាហ៍នេះទន្ទឹមនឹងនោះសញ្ញាព្រមានថ្មីបានលេចឡើងបន្តបន្ទាប់ពីបណ្ដាប្រទេសលើពិភពលោកមួយចំនួនមិនពេញចិត្តជំហររបស់លោក Trump នោះទេបើតាមបារាំងបញ្ហានេះគួរតែត្រូវបានពិភាក្សាស្វែងរកដំណោះស្រាយរវាងភាគីពាក់ព័ន្ធគឺអ៊ីស្រាអែលនិងប៉ាឡេស្ទីនជាមុនសិនអ៊ុនសុកឡារាយការណ៍ព័ត៌មាននេះ ជេរូសាឡឹមជាទីក្រុងកំពុងជួបជំពាក់ទៅដោយចំនួនទៀនទាដោយអ៊ីស្រាអែលផងនិងប៉ាឡេស្ទីនផងប៉ុន្តែបើតាមគម្រោងលោកដូណាល់ត្រាំនិងប្រកាសទទួលស្គាល់ទីក្រុងនេះថាជារបស់អ៊ីស្រាអែលនៅក្នុងសប្តាហ៍នេះហើយលោកនឹងផ្លាស់ប្តូរទីតាំងស្ថានទូតអាមេរិកប្រចាំប្រទេសអ៊ីស្រាអែលដែលបច្ចុប្បន្នស្ថិតនៅទីក្រុងតេឡាវីមកកាន់ទីក្រុងជេរូសាឡឹមវិញផងដែរគម្រោងប្រកាសទទួលស្គាល់ទីក្រុងជេរូសាឡឹមជារ
ាររវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនជាមុនសិនទីក្រុងយេរូសាឡឹមបានក្លាយជាប្រធានបទនៃជម្លោះទឹកដីដ៏ក្តៅគគុករវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនទីក្រុងនេះជាទីកន្លែងសក្ការៈសាសនាសំខាន់ៗ សម្រាប់សាសនាអ៊ីស្លាមនិងគ្រិស្តសាសនាជាពិសេសគឺនៅក្នុងទីក្រុងយេរូសាឡឹមខាងកើតអ៊ីស្រាអែលបានកាន់កាប់តំបន់នេះកាលពីអំឡុងសង្គ្រាមនៅមជ្ឈមបូព៌ាឆ្នាំ1967ហើយចាត់ទុកទីក្រុងទាំងមូលថាជារដ្ឋធានីដែលមិនអាចបំបែកបានពួកប៉ាឡេស្ទីនវិញបានអះអាងយកតំបន់យេរូសាឡឹមខាងកើតជាទីក្រុងនៃអនាគតរដ្ឋរបស់គេហើយបើតាមកិច្ចព្រមព្រៀងសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីនឆ្នាំ1993កិច្ចពិភាក្សាចុងក្រោយស្ដីពីស្ថានភាពនៅយេរូសាឡឹមនឹងត្រូវពិភាក្សាក្នុងជំហានបន្ទាប់នៃកិច្ចពិភាក្សាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនអធិបតេយ្យភាពរបស់អ៊ីស្រាអែលលើក្រុងយេរូសាឡឹមមិនដែលត្រូវបានគេទទួលស្គាល់ជាអន្តរជាតិទេហើយប្រទេសទាំងអស់រួមទាំងអាមេរិកដែលជិតស្និទ្ធបំផុតជាមួយអ៊ីស្រាអែលក៏បានរក្សាស្ថានទូតរបស់ខ្លួននៅទីក្រុងតេលវីរហូតមកដែរមកដល់អាណត្តិរបស់លោកដូណាល់ត្រាំប្រសិនបើហ៊ានទទួលស្គាល់ជាឯកតោភាគីថាយេរូសាឡឹមជារបស់អ៊ីស្រាអែលនៅពេលនេះនោះនឹងធ្វើឲ្យអាមេរិកកាន់តែឯកោលើឆាកអន្តរជាតិអ្វីដែលជាការកត់សម្គាល់បន្ទាប់ពីលោកត្រាំបង្ហាញចំហផ្ទុយពីប្រទេសមួយចំនួនលើពិភពលោកប្រតិកម្មរបស់មេដឹកនាំធំធំទាំងនោះបានធ្លាក់មកបន្តបន្ទាប់កាលពីថ្ងៃច័ន្ទអារ៉ាប៊ីសាអូឌីតបាននិយាយថាការផ្លាស់ប្ដូរបែបនេះមុនពេលមានដំណោះស្រាយចុងក្រោយនៅក្នុងជម្លោះអ៊ីស្រាអែលនិងប៉ាឡេស្ទីននឹងមានផលប៉ះពាល់អវិជ្ជមានដល់ដំណើរការសន្តិភាពមេដឹកនាំប៉ាឡេស្ទីនលោកម៉ាមូតអាបាសបានជំរុញឲ្យមេដឹកនាំពិភពលោកធ្វើអន្តរាគមន៍ដោយនិយាយថាការសម្រេចចិត្តរបស់អាមេរិកបែបនេះនឹងបំផ្លាញដំណើរការសន្តិភាពសោកដានីអានេវិញបានព្រមានពីផលវិបាកធ្ងន់ធ្ងរខណៈដែលលោកអាប់ប៊ូលហ្គេតប្រធានសម្ព័ន្ធអារ៉ាប់បាននិយាយថាទង្វើបែបនេះនឹងធ្វើ
ើឲ្យមានអស្ថិរភាពទូគីបាននិយាយថាបើអាមេរិកសម្រេចចិត្តបែបនេះមែននោះវាជាមហន្តរាយដ៏ធំយើងងាកមកចិនឯនេះវិញចិនបានបង្ហាញអារម្មណ៍មិនពេញចិត្តឡើយចំពោះការធ្វើសម្ពយុទ្ធជើងអាកាសទ្រង់ទ្រាយធំរវាងអាមេរិកជាមួយនឹងកូរ៉េខាងត្បូងប៉ុន្តែចិនបានអត់ធ្មត់មិនរិះគន់ដោយផ្ទាល់ទេចំពោះការធ្វើសម្ពយុទ្ធអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទថាស្ថានភាពនៅលើឧបទ្វីបកូរ៉េពិតជាផុយស្រួយណាស់ដូច្នេះចិនសង្ឃឹមប្រទេសពាក់ព័ន្ធនឹងជៀសវាងបានការបង្កកំហឹងដាក់គ្នាហើយធ្វើយ៉ាងណាប្រឹងប្រែងរកដំណោះស្រាយបញ្ចប់ស្ថានភាពតានតឹងសូមបញ្ជាក់ថាអាមេរិកនិងកូរ៉េខាងត្បូងបានចាប់ផ្ដើមសម្ពយុទ្ធជើងអាកាសទ្រង់ទ្រាយធំរយៈពេល5ថ្ងៃដោយបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទជាចុងក្រោយនេះក្រោយផ្ទុះភាពតានតឹងជាថ្មីនៅលើឧបទ្វីបកូរ៉េបន្ទាប់ពីកូរ៉េខាងជើងធ្វើតេស្តមីស៊ីលឆ្លងទ្វីបថ្មីនេះចិនបានបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំងចិនក៏បន្ទោសទាំងកូរ៉េខាងជើងហើយក៏ព្រមានទាំងអាមេរិកផងដែរជុំវិញការឡើងកម្ដៅយើងស្ដាប់ពេញភ័យរាយការណ៍រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានរិះគន់ទីក្រុងជុងយ៉ាងជុំវិញការធ្វើតេស្តមីស៊ីលថ្មីនេះស្របពេលជាមួយគ្នាចិនបានអំពាវនាវដល់អាមេរិកកុំធ្វើសកម្មភាពខុសពីអ្វីដែលជាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកវ៉ាងនិយាយបែបនេះនៅពេលជួបអ្នកសារព័ត៌មានក្រោយកិច្ចប្រជុំជាមួយរដ្ឋមន្ត្រីការបរទេសម៉ុងហ្គោលនៅក្នុងទីក្រុងប៉េកាំងកាលពីថ្ងៃច័ន្ទចិនបានអំពាវនាវឲ្យមានការសន្ទនាគ្នាឡើងវិញជាការប្រឆាំងនឹងការដាក់សម្ពាធផ្នែកយោធាលើកូរ៉េខាងជើងលោកវ៉ាងថាពិតជាគួរឲ្យស្ដាយណាស់ដែលភាគីពាក់ព័ន្ធមិនអាចចាប់យកឱកាសបង្ហាញពីភាពស្ងប់ស្ងាត់ពីខែមុនកូរ៉េខាងជើងធ្វើតេស្តមីស៊ីលឆ្លងទ្វីបកាលពីថ្ងៃទី29ខែកក្កដាលោករដ្ឋមន្ត្រីការបរទេសចិនបានរិះគន់កូរ៉េខាងជើងដែលមិនអាចប្រកាន់ខ្ជាប់នូវដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយបែបបន្តជំរុញការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលទៅវិញដោយឡែកនៅក្នុងការព្រមានជាក់ស្ដែងមួយទៅអាមេរិកលោកវ៉ាងនិយាយថាវិធានការដែលមិនស្ថិតក្រោមដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគ្មានមូលដ្ឋានក្នុងច្បាប់អន្តរជាតិឡើយហើយបំផ្លាញសិទ្ធិរបស់សមាជិកអង្គការសហប្រជាជាតិសូមបញ្ជាក់ថាពាក់ព័ន្ធទៅនឹងការធ្វើតេស្តមីស៊ីលជាថ្មីរបស់កូរ៉េខាងជើងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានគម្រាមដាក់ទណ្ឌកម្មជាឯកតោភាគីប្រឆាំងនឹងកូរ៉េខាងជើងហើយបានបង្ហាញការត្រៀមខ្លួនដើម្បីការពារទាំងខ្លួនឯងផងនិងសម្ព័ន្ធមិត្តផងដោយប្រើប្រាស់នូវសមត្ថភាពយោធាប្រិមអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយសៅវិសាលស្ដីអំពីលោកហ៊ុនសែនចាត់ទុកវិស័យទេសចរជាវិស័យអាទិភាពមាសបៃតងបន្ទាប់មកគឺជានីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដែលរៀបចំជូនដោយពេញភេងភេងនឹងលើកឡើងស្ដីអំពីតើក្រុមមូស្លីមរ៉ូហីងយ៉ាជានរណាបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់ក្រោយពីការផ្លាស់ប្ដូរកម្ពុជាចេញពីទីវាលពិឃាតដោយភ្លើងសង្គ្រាមមកជាប្រទេសដែលមានសុខសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យពិសេសលើវិស័យទេសចររដ្ឋាភិបាលកម្ពុជាបានចាត់ទុកវិស័យមួយនេះគឺជាវិស័យអាទិភាពជាមាសបៃតងដែលបានរួមចំណែកយ៉ាងសំខាន់ដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិតាមរយៈការបង្កើតនិងបង្កើនឱកាសការងារនិងបង្កើនប្រាក់ចំណូលជូនប្រជាពលរដ្ឋដោយផ្ទាល់និងដោយប្រយោលនេះបើតាមការបញ្ជាក់នៅក្នុងសារលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអបអរសាទរពិធីបុណ្យសមុទ្រលើកទី6ក្រោមប្រធានបទឆ្នេរសមុទ្របៃតងអនាគតគឺបច្ចុប្បន្នដែលនឹងប្រារព្ធធ្វើនៅខេត្តកែបនាថ្ងៃទី22ដល់ថ្ងៃទី24ខែធ្នូខាងមុខនេះបន្តទៅនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពុស្ដាដែលរៀបចំជូនដោយសៅវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅសក្តានុពលនៃវិស័យទេសចរត្រូវបានរាជរដ្ឋាភិបាលកម្ពុជាចាត់ទុកជាវិស័យអាទិភាពដោយសារតែវិស័យនេះមិនត្រឹមតែបង្កើតនូវកលានុវត្តភាពការងារលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងបង្កើនចំណូលជាតិប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងទាក់ទាញការវិនិយោគផ្ទាល់ពីបរទេសនិងរូបិយប័ណ្ណអន្តរជាតិដែលជាកត្តារួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងកាត់បន្ថយភាពក្រីក្រក្នុងនោះដែរប្រមុខរដ្ឋាភិបាលកម្ពុជាក៏បានជំរុញឲ្យវិស័យឯកជនដៃគូអភិវឌ្ឍស្ថាប័នរដ្ឋអង្គការមិនមែនរដ្ឋាភិបាលនិងប្រជាពលរដ្ឋឲ្យយល់ច្បាស់អំពីតួនាទីនិងអត្ថប្រយោជន៍នៃវិស័យទេសចរក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមគិច្ចដោយអះអាងថាវិស័យនេះបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិរក្សសម្បត្តិវប្បធម៌ការការពារបរិស្ថាននិងធនធានធម្មជាតិ
ตามรายละเอียดอปอซาโต้ขนงพิธีบนสมดลึกตีประมุยกราวประเทศนบอดชนสมดใบตองอนาคตคือปัจจุบันรบลูกในยุโรมันตรีฮุนเซนกาปิทไงตีบุญขายธนูบานในดังทาขนงระยะเปรียงมวยตุสวรจงกรานี้กัมพูชีบานฉลองกัดในการพลัดโปรยอย่างเจริญแต่งขนงตัดเพียบนโยบายสันเตศกเศรษฐกิจหนึ่งสังกุมกัมพูชีพลัดโปรยรูปเพียบอย่างชาประหะปีเอาไว้ได้ทรบสกอท้าชีตึกใดเวียปีเคียดสังเกตมุกประเทศเมียนสันเตเพียบเป็นหลิงมีการอภิวัตริจมรานเลือกรูปิไซหนึ่งจีโก้ดาวเตชโยลมดาปิภพลูกประกอบด้วยกระไดสังคมชูปุตโรคอนาคตดอรงเรื่องหนึ่งตรจัตรจังขนงสมารดายคลายตอบตัวหนึ่งนั่นในการอภิวัตินี้รีรัฐาภิบาลกัมพูชีบานจัดตกวิสัยเตชโชจีวิสัยอัติเพียบจีมีใบตองได้บานรวมจำนายดอกกาพิวอสังกุมหนึ่งเศรษฐกิจลิขิตได้บานในดังเตียท่าเติมหนึ่งนี้การพิจารณาปีบอลดับมวยดับบอลชเนสมดกัมพูชีบานคลายจีสมาชิกคลับชเนสมดไดสอาดบอมพอดเลือดสกอลูกได้บานหนึ่งกบพงรวมจำนายยางสักกัมทัวร์ไอกัมพูชีคลายตีจีโกดาวเตชโชประกอบด้วยอุดมมาเพียบหนึ่งเพียบเตะเตียงปูโจรวมจำนายสำหรับจากโควิดไซอาเซียนจีโกดาวติสโจลมดาปิภพลุกเนื่องประกอบด้วยเพียบเกาะกระดายยังในกระดอยลูกทองคอนโรนมันตรีกระทรวงติสโจทบานเลือกลางทารยาเปมุชนำปิงกาปิชนำปีปอนดับประมุยวิสัยติสโจกัมพูชีหะใบโดยจีเหมือนเซอร์เมียนสันตุการลางคลั่งโดยบรรดาชนำบนหลายดาวจำนวนพิวติสโจบอร์เตได้มงตุสนากัมพูชีขนุชนำปีปอนดับประมุยมีนประมาณเจ็ดแปมเลียนเนี่ยบาเปรียบเทียบแต่หนึ่งรยาเปโดยขณีกาปิชนำปีปอนดับประมจำนวนพิวติสโจออนตราชีมีนประมาณจีบุญเลียนแปมปีแสนเนี่ยโปลคือการลางตายแปมพิรอยตายปนโนนี่คือจิการการลางติดตัวได้เหมือนทลอบมีนขนงริจาเปดอบชนามกลมบกนี้จำนายไอ้ตึกพระได้การปุจิโรคจมโนดบานปีอุตสาหกรรมติดจ่อขนมชนามปีปอนดับประมุยคือมีนประมาณจีบใบปอนปีรอยเลียนดอลลาร์สระดำเร็งเลือกปีชนามปีปอนดับแปมประมาณจีบมือรอยเลียนดอลลาร์ตายปนอได้มีนตึกพระประมาณจีบใบปอนมือรอยเลียนดอลลาร์สระดำเร็งการนกกรมเนี่ยจำนี้เลือบิไซเตชอบานอังทาการการลางยืดในพิวเตชอหมกทุสนาในขนมประเทศกัมพูชีคือได้สร้างแต่มูลละเอียดมูลจำนวนโดยจิการรัฐบดการจำนายระบบประชาชนขนมปิภพโลกขณะได้กำนันเศรษฐกิจปิภพโลกขนมชนำปีปอนดับประมุยหาใบโดยจีเหมือนมีนเพียบประกอบประชาชนุติปูลคือการลางยืดหนึ่งตีปีคือการเผยคลาดรออาปีกรมเพรแวกโกได้ตายตายทุสกรรมเพียบบ่มตุกกระบายหนึ่งตีใบเผยคลาดจมือฉลองเซ็งเซ็งมูลจำนวนลูกทองค้นทรบานรุมเปิงพองได้ท้าตามแผนการในชนามปีปอนดับปรามปีนี้กัมพูชีหนึ่งอาจแตะเตียงพิยติสจอบอร์เตการลางปรามเลียนปรามสานเนี้ยหนึ่งรุมเปิงท่าในชนามปีปอนมาเผยอาจแตะเตียงติสจอบานปรามปีเลยเนี้ยลูกบรรทออท่ากันลงมกตึกดาวติสจอได้มกตุสนากัมพูชีประมาณเจียจัสปรามปีพิร้อยมกปีอาซีปาซิฟิกดับปรามใบพิร้อยมกปีอรบหนึ่งปรามปีพิร้อยมกปีอเมริกจากนั้นก็ได้บับไอตามระบายการกระตุ้นระยะเปรมบุญคล้ายชนามปีปอนดับประปีนี้การเผชิญตัวตุบานพิยติชอันตราชีจำนวนเชียงใบเลียนประบุญสายเนี้ยการลางดับมวยกระดอกสัญญาประพิร้อยบาเปรียบเทียบตัวหนึ่งชนามปีปอนดับประมวยเกลียดได้คายซิมเรียบมีการการลางดับมวยกระดอกสัญญาประใบพิร้อยบรรทออปีตัวตุบานพิยติชอันตราชีจำนวนเชียงใบเลียนประปีสายเนี้ยสมาหนึ่งสามสิบประใบกระดอกสัญญาประใบพิร้อยในจำนวนสรุปขนมระยะเปรมบุญคล้ายโดยขณีโปรตายวิบัติการล่างกันแต่ทงงเลือกรมโรฮิงญาคือโดยสารยุติเนียการบกองตบบันทึกกรมนี้เจียง60,000เนี่ยเพียคลวนปีมียันมาเตอบังคลาเดอันตรายเจ็ดบันประดาวกาจับอารมณ์กันแต่คลั่งหายแต่ตูอิมียันมาเตอดอสไลเจียบันต้นเจียเวียงบังกอหึงซาเลือปุกเกติดกรมโรฮิงญาเนอมียันมามันบานแต่ตัวเสร็จจิปูรอเต้หายก็เตอรัดบันตั้งเลือกรบสกามาเพียบมันทาการเรียนสดการทเวกาหรือการทเวดำนาจีดำกรามไฮพอลมวยจำนวนจังดังกรมโรฮิงญาจีนอนาไฮดวัยบานจิตรรงกรัวดำใบจีเรียบฉบับจีบันโตส้มลงในนิ้งดับเนตีวิเพียประตะกาอันตรายเจ็ดได้เรียบจำจุนดอยเป็นเพลงด้วยต่อตื่นกรมโรฮิงญาตะบานกิจจตกท่าจีจุนจีเปตเต็ดได้ละร้องการทเวตุกบุกมันคลั่งบังพอดปุ๋ยเก๋คือจีจุนจีเปตเต็ดเพื่อจานจีจุนมุสลิมกันศาสนาอิสลามบานรวนในขนมประเทศมียันมาจีจานสัตวัดมะไคปัจจุบันปุ๋ยเก๋เมียนจำนวนประมาณเชียงมูเลเนะกำปองรวนในขนมรถระหินในประเทศมียันมากรมโรฮิงญาในเย่เพศาโรฮิงญาหรืออาราอิงกาเจียเกรียมเพศาโคปีเพศาประชาชนรวมในขนมรถระหินในเย่ปุ๋ยเก๋มันตระบานจัดตกเชียประชาชนมียันมาเลยตั้งปีชนะมีปอนปรามบุญรอยแปดสปีในเปิดเดปุ๋ยเก๋บันคล้ายประชาชนเจียขมิ้นรถขมิ้นประเทศเปิดประกาศสเตอร์แต่ตังอ้อในกรมโรฮิงญารวมในขนมรถระหินมันอนุญาตเอาจากเจนเตนาโดยขมิ้นกายุลปรมปีรัฐาภิบาลเลย
នៅក្នុងរដ្ឋដែលពួកគេរស់នៅជារដ្ឋមួយក្រីក្របំផុតមានតែជំរំដូចជាជនភៀសខ្លួនខ្វះខាតសេវាសង្គមនិងគ្មានឱកាសល្អណាមួយសម្រាប់ពួកគេទេដោយសារតែអំពើហិង្សានិងការធ្វើទុកបុកម្នេញក្រុមរ៉ូហីងយ៉ារាប់ម៉ឺននាក់បានភៀសខ្លួនទៅកាន់ប្រទេសជិតខាងនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍មកហើយរហូតដល់ពេលបច្ចុប្បន្នតើក្រុមរ៉ូហីងយ៉ាមកពីណាវិញ បាយយន្តតាមអ្នកប្រវត្តិសាស្ត្រនិងក្រុមរ៉ូហីងយ៉ាផ្ទាល់បានឲ្យដឹងថាក្រុមមូស្លីមនេះបានរស់នៅក្នុងតំបន់ដែលគេស្គាល់ថាជាប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីដើមសតវត្សរ៍ទី12អង្គការជាតិរ៉ូហីងយ៉ាអរការនិយាយថាក្រុមរ៉ូហីងយ៉ាបានរស់នៅតាំងពីយូរយារណាស់មកហើយដោយតំបន់នោះស្គាល់ថាជារដ្ឋរ៉ាហីនបច្ចុប្បន្នក្នុងរយៈពេលជាង100ឆ្នាំនៃការគ្រប់គ្រងរបស់ចក្រភពអង់គ្លេស គឺពីឆ្នាំ1948ដល់ឆ្នាំ1948មានមនុស្សចំណាក់ស្រុកជាច្រើនបានចូលមករស់នៅទឹកដីមីយ៉ាន់ម៉ាពួកគេគឺមកពីប្រទេសឥណ្ឌានិងបង់ក្លាដេសសព្វថ្ងៃដោយសារតែអង់គ្លេសគ្រប់គ្រងមីយ៉ាន់ម៉ាដូចជាខេត្តមួយរបស់ឥណ្ឌាដូច្នេះបញ្ហាចំណាក់ស្រុកនេះគឺត្រូវចាត់ទុកជាផ្នែកមួយនៃបញ្ហាផ្ទៃក្នុងនេះបើតាមការបញ្ជាក់ពីក្រុមឃ្លាំមើលសិទ្ធិមនុស្ស HRWក្រុមដែលធ្វើចំណាក់ស្រុកត្រូវគេចាត់ទុកថាជាក្រុមអវិជ្ជាបន្ទាប់ពីទទួលបានឯករាជ្យរដ្ឋាភិបាលយល់ឃើញថាបញ្ហាក្រុមចំណាក់ស្រុកដែលកើតឡើងក្នុងអំឡុងពេលគ្រប់គ្រងរបស់អង់គ្លេសជាក្រុមចំណាក់ស្រុកខុសច្បាប់ដូច្នេះហើយទើបពួកគេត្រូវបានបដិសេធមិនផ្ដល់សញ្ជាតិឲ្យនេះបើតាមការបញ្ជាក់បន្ថែមរបស់ក្រុមឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងរបាយការណ៍ បញ្ហាក្រុមរ៉ូហីងយ៉ាបាននាំឲ្យប្រជាជនគោរពព្រះពុទ្ធសាសនានៅមីយ៉ាន់ម៉ាចាត់ទុកក្រុមនេះជាអ្នកកាន់សាសនាអ៊ីស្លាមមកពីតំបន់បេងកាល់របស់ប្រទេសឥណ្ឌាហើយមិនទទួលស្គាល់ពាក្យថារ៉ូហីងយ៉ាឡើយដែលជាការបង្កើតថ្មីដើម្បីហេតុផលនយោបាយយើងសួរទៅទៀតថាហេតុអ្វីបានជាក្រុមរ៉ូហីងយ៉ាត្រូវគេធ្វើបាបហើយគេមិនទទួលស្គាល់បែបនេះ មិនយូរប៉ុន្មានបន្ទាប់ពីមីយ៉ាន់ម៉ាទទួលបានឯករាជ្យពីអង់គ្លេសក្នុងឆ្នាំ1965ច្បាប់សហភាពសញ្ជាតិត្រូវបានអនុម័តដែលកំណត់ថាតើជនជាតិណាខ្លះគួរទទួលបានសញ្ជាតិយោងតាមរបាយការណ៍ឆ្នាំ2015របស់ ក្រុមរ៉ូហីងយ៉ាត្រូវគេផ្ដាល់អត្តសញ្ញាណប័ណ្ណនិងផ្ដាល់សញ្ជាតិឲ្យទៀតដោយសារតែគិតពីចំនួននៃការរស់នៅរបស់ពួកគេក្នុងពេលនោះមានក្រុមរ៉ូហីងយ៉ាមួយចំនួនមានទូនាទីនៅក្នុងសភាទៀតផងប៉ុន្តែបន្ទាប់ពីរដ្ឋប្រហារឆ្នាំ1935អ្វីៗបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សសម្រាប់ពួកគេប្រជាជនទាំងអស់ ទីមទីឲ្យមានការត្រួតពិនិត្យបានសម្គាល់ជាតិសាសន៍ឡើងវិញចំណែកក្រុមរ៉ូហីងយ៉ាត្រូវផ្ដល់ឲ្យត្រឹមតែអត្តសញ្ញាណប័ណ្ណសម្គាល់ជាជនបរទេសប៉ុណ្ណោះក្នុងឆ្នាំ1948ច្បាប់ស្ដីពីសញ្ជាតិថ្មីត្រូវបានអនុម័តធ្វើឲ្យក្រុមរ៉ូហីងយ៉ាត្រូវផ្ដល់ឲ្យត្រឹមតែអត្តសញ្ញាណប័ណ្ណសម្គាល់ជាជនបរទេសប៉ុណ្ណោះក្នុងឆ្នាំ1948ក៏ដូចជាមានភាពស្ទាត់ជំនាញនៃភាសាជាតិ ក្រុមរ៉ូហីងយ៉ាភាគច្រើនគ្មានឯកសារគ្រប់គ្រាន់ទើបរដ្ឋាភិបាលបដិសេធមិនផ្ដល់សញ្ជាតិដល់ពួកគេនៅក្នុងច្បាប់ថ្មីនេះដែររាល់សិទ្ធិក្នុងការសិក្សាធ្វើការធ្វើដំណើររៀបការនិងការប្រតិបត្តិលើសាសនាក៏ដូចជាការទទួលបានសេវាសុខាភិបាលត្រូវបានរឹតបន្តឹងពួកគេមិនអាចបោះឆ្នោតបានឡើយហើយសូម្បីឆ្លងកាត់ការធ្វើតេស្តភាពជាពលរដ្ឋ ចាប់តាំងពីទសវត្សរ៍ឆ្នាំ1970មានការបង្ក្រាបមួយចំនួនលើក្រុមរ៉ូហីងយ៉ានៅក្នុងរដ្ឋរ៉ាហីនបង្ខំឲ្យពួកគេភៀសខ្លួនទៅប្រទេសបង់ក្លាដេសម៉ាឡេស៊ីថៃនិងប្រទេសអាស៊ីអាគ្នេយ៍ដទៃទៀតនៅក្នុងពេលនៃការបង្ក្រាបបែបនេះក្រុមរ៉ូហីងយ៉ាត្រូវបានគេរាយការណ៍ថារងគ្រោះយ៉ាងធ្ងន់ធ្ងរដោយសារការចាប់រំលោភការធ្វើទរណកម្មនិងការសម្លាប់ជាដើមបង្កឡើងដោយកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ា ក្នុងខែតុលាឆ្នាំ2016បន្ទាប់ពីក្រុមរ៉ូហីងយ៉ាសម្លាប់ប៉ូលីស9នាក់កងទ័ពបានចាប់ផ្ដើមប្រតិបត្តិការជាថ្មីនៅរដ្ឋរ៉ាហីន
การสำลับการทั่วตกบกมันนิ่งนั่งการรุมโลกบ่มเปลี่ยนในนี้ก็บรรทออการล้างในตินุดังไรขนงคายใส่หาชนามปีปอนดับรำปีนี้มีนกาวีประหาเลอปอกปลีนั่งมูลฐานโยเทียขนงรถระหินมาดองเตียนทั่วเอาไอตู้หังซาจะทำไมขณะวิบัติจ้ามันตวนดอสไรบานผองกองตัวบานจอดประกันกรมสกังประยุทธ์โรฮิงญาถ่ายจ้องเบาเบาหายบัญชีเอาตามบังกราบกรมสกังประยุทธ์ตั้งหนูยุติในการบังกราบระบบกองตัวบานสำหรับมนุษย์อย่างจราเนี้ยให้กรมโรฮิงญาเชียงหกสมุนเนี่ยบานเพียคล้วนเติบบองคลาเดวิบัติกรมโรฮิงญาประตูการแต่ครั้งระหดมีการจับอารมณ์ปีอันตรชีตปิเซอองกาสหประชาชาติองกาสหประชาชาติเจ้ากองกำลังมียันมาทามินเจตนาจังบอสมาร์ตกรมโรฮิงญาเจนปีปฏิปันแต่ตรยุทีปฏิเสธจมปลุกใส่องศาสุจีวิญตรรองสมเพียรหนึ่งการิกุลผ่องได้ปีเพียบอาศกรรมในขนมการดอสไรวิบัติกรมโรฮิงญาแต่อย่างนั้นมันลุกใส่ท่าวิบัติกรมโรฮิงญาคือเจอวิบัติรำไรมันอาจดอสไรตรมือทั้งไงอ่อยชอบบันทีลุกใส่กบพุ่งชี้ยืมรกดมนอสไรได้ซ่อมสระบมพดให้กระจองดอสไรอ่อยชับบมพดได้ลุงเนี่ยอาชีพปีปอดดมินกรุ๊ปประตกาบัดสมเพียบัดวิเพียหนึ่งในตีสำคัญสำคัญจีจารันเตียนตามประยะวิชุวิโย FM มร้อยปรามจอยปรามเมกะเฮิร์ตสายเชิงปริกิทินีพนมปิงมร้อยปีจอยปรามเมกะเฮิร์ตขาดเปรสเซอนุแปดปรามใบเมกะเฮิร์ตขาดบัดดับบองหนึ่งขาดซีมเรียบหนึ่งตามประยะเกฮัตตมปอ www.vofm.comតែមនៈស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់ហើយនាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា